ប្រាប់កូនថាកូនឯងញ៉ាំទឹកស៊ីអ៊ីវសិនទៅចាំល្ងាចម៉ាក់រមហូបឲ្យញ៉ាំឆ្ងាញ់ឆ្ងាញ់តែកូនក៏ប្រាប់ថាកូនញ៉ាំចេះក៏បានម៉ាក់កូនអត់រើសផងស្កកូនញ៉ាំបានជាមួយបាយបាយមួយស្កចាកូនចង់ទៅរៀនពេលខ្លះមកពីធ្វើការសំណងវិញម៉ាក់ឯងកូនចង់ទៅរៀនសុំម៉ាក់ទៅរៀនតែមួយថ្ងៃក៏កូនអស់ចិត្តដែរតែយើងវាធ្វើអត់បានអត់ហ៊ានទុកកូនឲ្យនៅជាមួយគេខ្លាចមានគ្រោះថ្នាក់ពេលខ្លះកូនទៅរៀនអត់មានលុយឲ្យកូនក៏មានដែរថ្ងៃណាអត់មានលុយឲ្យកូនសោះចាថ្ងៃណាគ្រូឲ្យលុយមកវិញណាគ្រូឲ្យលុយមកវិញតែជឿអង្គគេពេលខ្លះគេអត់ឲ្យយើងជឿទេគេថាយើងអត់មានដាច់ការងារទៅគេអត់ឲ្យយើងជឿគេអត់ឲ្យយើងអណិតកូនខ្លាំងណាស់បងអូអណិតនឹកឃើញថាមិនគួរណាមានថ្ងៃថ្ងៃណាកំសត់ថ្ងៃណាដែលអត់មានអីខ្លាំងហើយពេលយើងអត់យើងចង់ទៅរកបងប្អូនក៏យើងអត់ហ៊ានទៅរកគេដែរដោយសារថាមិនហ៊ានទៅរកគេខ្លាចគេថាយើងនោះមិនចេះរកមិនមែនចេះរកទេថ្ងៃណាទៅគ្នាវាដាច់ការងារធ្វើគ្នាអត់អីជិះទៅបាទសូមគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្ងៃនេះក្រុមការងារសារព័ត៌មានសប្បុរសធម៌យើងខ្ញុំដែលមានការចូលរួមសហការឧបត្ថម្ភគាំទ្រពំយួរដោយបងប្រុសសឹងអធិការបាទដែលគាត់តែងតែនិយមតាមស្វែងរករោគត្បល់រោគឲ្យតែកន្លែងណាដែលមានជនខ្វះខាតតែងតែមានវត្តមានរបស់បងប្រុសអធិការត្បល់ទៅដល់ហើយដូចថ្ងៃនេះរោគត្បល់តាមដបតាមព្រៃមកបានមកឃើញប្រទេសបងប្រុសបងស្រីមកគូបាទរស់នៅក្នុងជំរកកំសត់នៅក្នុងព្រៃអិចសយ៉ាលមកតោះភាសាគាត់មួយមកនេះចង់ដឹងថារឿងរ៉ាវយ៉ាងណាទៀតមកដល់នៅក្នុងដប់ក្នុងព្រៃដូចកដអញ្ចឹងណាពួកខ្ញុំមានជាអ្នកមានទេអ្នកអត់ហ៎មិនវងដៃនៅមុខទៅដៃមួយមុខឃើញនេះទៀះខ្ទមយ៉ាប់ចឹងយ៉ាប់មែនតេនបងហើយក៏អត់ដែរមានបានអ្នកណាគេជួយសំលើកទី1នេះអស់មែនតេនអស់មែនអស់អរគុណក្រក់ក្រោះនឹងអាយខ្ញុំដូចថាបានគេជួយជាអស់អស់មែនតេនបងលើកទី1ចាតើពេលមែនគេមើលអត់ឃើញទេដោយសារតែបងនៅជ្រៅចាំទៅវាបាំងអស់មិនណាគេមើលឃើញបងស្មៃតែខ្ញុំហ្នឹងស្មៃយើងជីកសងព្រេងត្បល់រោបានមកជួបបងតាមមកឃើញបងនៅក្នុងដប់ក្នុងព្រៃស្វីអ្នកស្វាមីកំសត់ក្នុងនេះនៅដាច់ចយ៉ាក្នុងរូងតឯងហ្នឹងមានខ្លាចមានអីទេបងមុនដំបូងខ្លាចដែរតែដូចយើងអត់ណបើស្អីថាយើងគិតថាខ្លាចគិតថានឹងឯងមានអីជ្រោអត់មានកន្លែងជ្រោទេបើយើងទៅទៀតបងប្អូនបានតែម្ដងមកកាលតែបើយើងនៅទីខ្លួនឯងមិនដងខ្លាចតែបើយូរយូរទៅក៏ធម្មតាទៅខ្លាចដែរខ្លាចមនុស្សបើខ្មោចអីបានខ្លាចទេចាខ្លាចមនុស្សព្រោះសម័យឥឡូវវាឃើញគ្រប់សពបែបយ៉ាងតានឹងឯងបាទចាហើយបងអត់មានដីជំរកណាផ្សេងដែលអាចថាល្អប្រសើរជាងនេះមាននៅតែមិនមានតែជំរឹះមួយហ្នឹងដែរមានតែមួយហ្នឹងហើយម៉ែក៏អត់មានដីចែកឲ្យកូនដែរអត់បងជាអ្នកស្រុកកំណើតមកពីខាងណាខ្ញុំអ្នកអង្គរធំអ្នកអង្គរធំចាអ្នកអង្គរធំចុះបងប្រុសអ្នកណាបងអ្នកភូមិនេះឯងអ្នកឡោកនេះអ្នកឡោកនេះចាអត់យូរណាស់ស្វែងរកគ្នាឃើញនៅពេលណាស្វែងរកគ្នាឃើញធ្វើការជុំគ្នាទៅធ្វើការក៏ឃើញឃើញគ្នាធ្វើការនៅណានៅសៀមរាបនៅកន្លែងសំណងអូបាទអញ្ចឹងទេក៏រੋគ្នាឃើញនៅកន្លែងសំណងទៅចែចង់ផ្ដោះផ្ដងស្នេហាបាទតាកបានចិត្តជីវ៉ាដឹកដៃអូនចូលព្រៃនៅក្នុងរੂមអញ្ចឹងទៅណាបាទការរស់នៅក្នុងដប់ព្រៃដែលមានព្រៃព្រឹក្សាលេតាវរក្រុមដំដប់ត្រជាលហឹមអញ្ចឹងទេឃើញថាជីវិតគ្រួសារមានសុភមង្គលទេតាមមើលទៅពេលខ្លះបបាក់ចិត្តរឿងអត់អីហូបពេលយើងដាច់ការងារធ្វើហ៎ពេលខ្លះក៏ដឹងធ្វើមិនបាច់បើយើងមានតែត្រឹមខាងណាអត់លុយអញ្ចេះទៅជឿតាមតូបគេទិញមីទិញអីហូបទៅណាបាទពេលខ្លះមានលុយក៏ទិញហូបទៅខ្លះក៏យើង
មានលួយក៏ទិញគេហូបទៅខ្លះអត់លួយគឺថ្ងៃណាក៏ជឿគេទៅណាចាហើយក៏ចាអីអត់មានអីហូបទេម៉ាសាកូវីដកូអីណាគឺជឿមានគេហូបជឿដល់ឡើយនេះជឿមានគេដល់ឡើយជឿមានគេចាគេជឿគេមកកែមកកែនោះហូបបានយូរក្រិតដែរហូបតាមីនឹងទៅមួយកូនហូបតាមីប្រហែលថ្ងៃជប់ហូបតាមីកូនកូនអាម៉ាកូនធុញនឹងកូនហូបមីព្រោះរឿងថ្ងៃចង់ហូបបាយទៅម្ដងថ្ងៃនេះមានបងប្រុសពឹមនៅមកកោគេចិត្តល្អគេឃើញចេះសម្រាប់បងសុបាយចិត្តទីសុបាយចិត្តណាស់សួរតែប្ដីខ្ញុំលើកទី1ដែលមានបានណោទេអត់ដែលបានទេនៅប្រហែលខាងចាសុបាយចិត្តអរគុណឯសាបងនឹងឮបានដំណឹងមកថាមានបងប្រុសបងស្រីប្រពន្ធមកគូនៅក្នុងដប់ក្នុងព្រៃដាច់បាយក៏ហាយទឹកក្រាន់តែលឺដល់បងភ្លៀមក៏គាត់ត្បូលរុករោមកបើកឡានរុកដប់រុកព្រៃមកតាមរោទៅឃើញចាខ្ញុំអរគុណបងប្រុសខ្លាំងតែដែលបានជួយដល់អំណោយមានដូចជាមីត្រីខទឹកត្រីទឹកស្អីប៊ីចេងស្ករនឹងខ្ញុំអរគុណបងធំបាទបាទហ្នឹងហើយទៅប្រកបកិច្ចការវិញបានសម្រេចទៅស្គ្រីបបាទបាទអរគុណហ្នឹងហើយគាត់ថាតែទៀនវាតិចតួចហ្នឹងហើយមិនច្រើនទេប៉ុន្តែគាត់ថាវាជាការចែកចម្លែកដូចថាឃើញបងទាំងពីរអត់អញ្ចឹងណាអត់ហ្នឹងហើយអត់មានតែមកលេងថាអត់សុំបីតែអត់មានពេលយើងអត់អត់មានយើងថាអាចទៅរោម៉ែឬក៏បងប្អូនពួកខ្ញុំអូចាប់ដៃសាងគ្រួសារជាមួយគ្នាជាពេល5ឆ្នាំហើយបងអឺជាង2 10ឆ្នាំហើយ2 10ឆ្នាំហើយព្រោះនៅក្នុងទស្សនវិជ្ជាបែបនេះ12ឆ្នាំរបស់ខ្ញុំមកទៀតខាងស្រីកុំសត់កុំសត់ជាងកុំសត់មែនចាភ្លៀងពេលខ្លះភ្លៀងអាខែភាសាខ្យល់ខ្យល់ខ្លាំងទៅមេឃយាងហ៎មេឃយាងវាបាក់មកទៅរត់លើកូន3កូនបានមកចូលក្នុងបន្ទប់ទឹកគេបន្ទប់ទឹកផ្ទះមាននោះទៅក៏មកពី10យប់ហាណាត់កូនចូលអត់មានអីហូបអត់មានហូបទៅជឿពេលខ្លះមានបាយអត់មកអត់មកហូបអត់មកហូបទៅជឿស្លោគេពេលខ្លះគេអត់ឲ្យជឿជឿពេលខ្លះអត់ឲ្យជឿក៏មកវិញទៅឲ្យកូនហូបទឹកស្អ៊ីវបាយបាយមានទឹកស្អ៊ីវម៉ែក៏ពេលខ្លះក៏អត់ទៅអត់មានអីហូបទេទៅឲ្យតែកូនបានហូបបានណាបាយជាមួយស្ករក៏បានជឿកូនហូបបាយស្ករកូនស្រីមានអារម្មណ៍មិនដែរនៅពេលដែលកូនមិញនិយាយថាកូនគាត់ញ៉ាំមីហើយគាត់ប្រាប់ថាម៉ាក់កូនចង់ជប់ញ៉ាំមីតែចង់ជប់ញ៉ាំមីហូបបាយទៅខ្ញុំទៅជឿអង្គគេពេលខ្លះគេអត់ឲ្យយើងជឿទេគេថាយើងអត់មានដាច់ការងារទៅគេអត់ឲ្យយើងជឿគេអត់ឲ្យយើងអារម្មណ៍បងស្រីមិនដឹងនៅពេលដែលកូននិយាយថាចង់ញ៉ាំបាយហើយគាត់ហូបតែមីគាត់ធុញអញ្ចឹងអាណិតកូនខ្លាំងណាស់បងអូអាណិតអាណិតនឹកឃើញថាមិនគួរណាមានថ្ងៃថ្ងៃណាកំសត់ថ្ងៃណាដែលអត់មានអីខ្លាំងហើយពេលយើងអត់យើងចង់ទៅរកបងប្អូនក៏យើងអត់ហ៊ានទៅរកគេដែរដោយសារថាមិនហ៊ានទៅរកគេខ្លាចគេថាយើងនោះមិនចេះរកមិនមែនចេះរកទេថ្ងៃណាទៅគ្នាវាដាក់ការងារធ្វើគ្នាអត់អីជីកទៅយើងទៅជឿជឿអឺអីវ៉ាន់គេគេអត់ឲ្យជឿទៀតពេលខ្លាចគេអត់ឲ្យជឿទេបើធ្វើការខ្លាចអត់បានលុយសងគេគេឲ្យយើងជឿអត់ធ្វើការគេឲ្យជឿទេចាំមានស្អីសងគេតែដើរមកវិញដៃទៅទេដើរមកវិញថាណាជីកង់ជីកង់នេះទៅថាណាជីឆ្វែលពីបិជុំទៅមើលសឡាំងឃើញមនុស្សច្រើនមនុស្សច្រើនហ៊ានទៅទេហ៊ានជឿគេទេពេលអត់មនុស្សក៏ជឿគេជឿគេក៏គេថាយើងថ្ងៃណាយើងសងគេពេលខ្លះយើងប្រាប់គេតែពីបីថ្ងៃតែខ្ញុំបើកលុយតែខ្ញុំបើកលុយធ្វើការទៅឲ្យឲ្យខ្ញុំធ្វើការតែឯងហើយប្រពន្ធខ្ញុំជួនកូនខ្ញុំទៅរៀនវាអត់ទុកអត់អត់ចិត្តបាទអារម្មណ៍មិនដែរនៅពេលដែលយើងទៅជឿគេហើយគេអត់ឲ្យជឿហើយយើងជិះកង់មកផ្ទះវិញអារម្មណ៍មិនដែរបបាក់ខ្លាំងបបាក់ចិត្តណាស់ពេលមកដល់កូនរត់ទៅទទួលម៉ែថាម៉ាក់ម៉ាក់ណាស្រឡោតែពេលនោះយើងថាអត់បានទេកូនម៉ាក់អត់បានជឿគេអត់បានទៅអត់ទៀតហើយម៉ាក់កូនបានអីញ៉ាំកូនឯងយកទៅស្អីសិនទៅចាំថ្ងៃឡើងម៉ាក់ទៅរមហូបឆ្ងាញ់ឲ្យកូនញ៉ាំអត់ទេចេះតែនិយាយទៅណាកុហកកូនណាកុហកកូនវាខ្លះកុហកកូនទៅពេលដែលបងទៅជឿមហូបគេគេអត់អោយហើយឲ្យកូនញ៉ាំទឹកស្អ៊ីវអារម្មណ៍បងពេលហ្នឹងមានអារម្មណ៍ថាអាណិតកូនចាអាណិតខ្លាំងណាស់
អណត្តថ្ងៃមិនគួរណាចានអាយទៅទទួលហើយថាតែមិនមកប្តីនឹងឯងពេលខ្លះក៏ប្តីយើងសង្ឃឹមថាប្តីយើងបានលុយមកយើងទិញម្ហូបឲ្យកូនហូបឆ្ងាញ់ឆ្ងាញ់ហើយធ្វើការប៉ះកន្លែងណាគេបោកគេបាត់លុយឲ្យទៀតចាអូគេបោកបាទធ្វើស្នងខ្ញុំធ្វើស្នងគេបាក់ឲ្យមេការគេបោកបាទនៅកៅសរ៉ាន់គេបោកខ្ញុំបានលើកទី1នេះលើកទី1អរគុណអរគុណបងទាំងអស់គ្នាអរគុណច្រើនមែនទែនដែលបានណោយបានគេមកភ្លៀងទៅយប់ភ្លៀងទៅយប់ទៅខ្យល់ខ្យល់វាខ្លាំងទៅមេយើងនោះវារេមកទៅវារេមកតបលទីយើងណាយើងក៏ភ័យភ័យក៏នាំមកមកចេញទៅឆាប់ចេញទៅលើកលើក3កូនលៀងកលិចទៀតតបលលិចសាំងសេវាធ្លុះអស់យើងក៏3ចាតពេលពេលនោះក៏ខ្ញុំលើក3កូនខ្ញុំមកចូលបន្ទប់ទឹកមីនេះផ្ទះគេហ្នឹងចូលបន្ទប់ទឹកកូនកំពុងតដេកទៀតកូនកំពុងតដេកលក់កូនមកមីមកមើល3កូនចា3កូនមកចូលបន្ទប់ទឹកផ្ទះគេទៅ3កូនរត់ដើម្បីរត់ផុតពីគ្រោះធម្មជាតិខ្លាចមេឃឈើវាបាក់បើត្រឹមតែភ្លៀងអត់អត់ខ្លាចទេខ្លាចមេឃឈើបាក់ទៅសុខគាត់ចង់ផ្ទះចាមួយផ្ទះយើងខ្ទោមកត្រេកត្រាដែលអាចប្រឈមមុខនឹងការរលំដួលដោយអំណាចខ្យល់ដែរខ្ចីលុយគេយកមកទិញដែកទិញអីយកមកធ្វើតែពេលអបស្រាយគេរុះរើរុះរើឲ្យគ្នារើចាញ់រើចាញ់ទៅកាត់ផ្ដាច់កាត់ផ្ដាច់ដែកអស់លីងតើក៏មានអីក៏ប្តីខ្ញុំចេះតែបាំងទៅចាមានតសោបងមើលតើមានតសោពីណានេះអត់នេះតសោនេះចេះតែទៅតើធ្វើក្នុងខ្ញុំខំងាត់មើលយូរទៅដើមម្សៃព្រៃទុបទុបអញ្ចឹងអត់មានភ័យខ្លាចយប់ឡើងយប់លុបអីយើងមានភ័យខ្លាចតែនឹងធ្វើម៉េចបើនឹងធ្វើម៉េចបើយើងអត់មានដីនៅយើងអត់មានបនជ្រោអត់មានទីលំនៅម៉ែឪនឹងធ្វើម៉េចចេះតែត្រឹមតាមវាសនាយើងវាអត់ទៅគេអត់គេមានម៉ែគេជួយគេអត់ទេណាគេអត់អីហូបគេទៅរោមម៉ែយើងអត់គឺអត់សោះបណ្ដោយបើថាអត់មានលុយសុំឲ្យតែ100ខ្មែរក៏អត់មានដែរ100ខ្មែរថ្ងៃណាក៏អត់មានដែរពេលខ្លះមាន400ឲ្យមាន500ទុកឲ្យកូនជីកតកងទៅលេងទៀះគេស្រេចតកកតែតកកអត់ហ៊ានទិញនំអត់ហ៊ានទិញនំហូបទេណាទុក500មកទិញតកកហូបនៅទៀះទិញតកកបានដាក់ផើអីតិចចង់ហូបតកកហើយយើងហូបបាយទៅទេទៅវាអត់មានអីផឹកទាំងចាស្គត់ហោះគឺចង់ផឹកតកកតែហ្នឹងឯងពេលខ្លះកូនទៅរៀនអត់មានលុយឲ្យកូនក៏មានដែរថ្ងៃណាអត់មានលុយឲ្យកូនសោះថ្ងៃណាគ្រូឲ្យលុយមកវិញគ្រូឲ្យលុយមកវិញរាល់ថ្ងៃគឺចង់ឲ្យកូនរៀនឲ្យបានដូចគេតាមខ្ញុំរហូតធ្វើការស្នងទៅខ្លះទៅនេះដាច់រៀនប្រហែលខែហើយដោយសារតែអត់ទៅហើយអត់មានអ្នកមើលអត់មានអ្នកមើលកូននោះអត់មានអត់ហ៊ានបណ្ដោយទូឲ្យនៅពីគេខ្លះណាទៅវាជីកង់ជីអីទៅម៉ូតូបុកនេះម៉ូតូបុកម្ដងតាមម៉ូតូបុកម្ដងស្នងហើយទៅអត់កាត់អុយទៅកង់វានេះវាជីតែរៀននេះនឹងក៏ពុតចូលគ្នាអស់លីងខ្ញុំក៏ប៉ិតចូលគ្នាអស់ស្ដាប់ហើយមនុស្សអត់កាត់អីទៅខ្ញុំអត់ហ៊ានបន្តអីក៏ចិត្តទៅធ្វើសំណងក៏យកកូនទៅតាមកូនដាច់រៀនមកជាចាំឲ្យចូលកងខ្ញុំឲ្យកូនចូលរៀនដាក់ទី2ហើយតែរៀនអានប្រវត្តិ7ខែរៀនអត់ពេញតែមួយឆ្នាំចាបានពេញមួយឆ្នាំបានពេញមួយឆ្នាំឆ្នាំហ្នឹងកូន8ឆ្នាំបងប្រាប់កូនថាកូនឲ្យញ៉ាំទឹកស៊ីសិនទៅចាំល្ងាចម៉ាក់រមហូបឲ្យញ៉ាំឆ្ងាញ់ឆ្ងាញ់តែកូនក៏ប្រាប់ថាកូនញ៉ាំជាក៏បានម៉ាក់កូនអត់រើសផងស្កក៏កូនញ៉ាំបានជាមួយបាយបាយមួយស្កចាហើយជាមួយស្កក៏កូនញ៉ាំបានកូនទៀកអីក៏យើងអត់មានកូនទៀកអីកូនចង់ទៅរៀនពេលខ្លះមកពីធ្វើការសំណងវិញម៉ាក់អីកូនចង់ទៅរៀនសុំម៉ាក់ទៅរៀនតែមួយថ្ងៃក៏កូនអស់ចិត្តដែរតែយើងនិយាយធ្វើអត់បានអត់ហ៊ានទុកកូនឲ្យនៅជាមួយគេខ្លាចមានគ្រោះថ្នាក់កូនសុំទៅរៀនតែមួយថ្ងៃក៏កូនអស់ចិត្តដោយសារតែពីរបៀបយើងវិក្រទៅយើងដល់ធ្វើការសំណងបានធ្វើការសំណងឯណោះថ្ងៃឡើងមកយកកូនឡានវិញហើយខ្ញុំទៅទៅកន្លែងបងទៅធ្វើសំណងវិញដែរចាចាអត់ខ្ញុំញ៉ាំមកគេទេខ្ញុំគេខ្លាចបារម្ភខ្លាចថាខ្ញុំជូនទៅរៀនទៅពេលថ្ងៃឡើងដល់ម៉ោងខ្ញុំមកយកហើយខ្ញុំទៅកន្លែងធ្វើការសំណងនោះវិញប្រវត្តិជួចជាប់ក្លឹបអត់ស៊ីមានស៊ីក៏សុទ្ធក៏រត់ធ្វើការជុំគ្នាម្លេះថាឈ្លោះប្រកែកឬថាវាមានខ្លាចដែរតែក៏តែវា
មិនអាចចូលគ្នាបានបាទមានអនុសារីអនុសារីចង់និយាយថាពេលដែលយើងអត់មានអីហូបពេលដែលយើងខ្វះខាតយើងនៅជុំគ្នានេះស្រុកនេះភូមិនេះគេថាពើប្តីពុនវាចាប្តីពុនវាអត់ស៊ីមិនស៊ីខ្លះណាកង់មួយទៅក៏បណ្ដាលកូនក្រុនក្តៅខ្លួនអត់មានលុយ100ខ្មែរទៅខ្ចីលុយមីងតែលុយមីងហ្នឹងកូនអត់ទៅខ្លាយពេលអត់ទៅ4000ទេអត់មានលុយទៅខ្ចីលុយមីងទៅខ្លួនវាច់នោះគាត់ចេះបាន10000បើមើលទៅចាក់សាំងឲ្យគេកន្លះលីត្រយើងអត់មានអីជិះយើងខ្ចីម៉ូតូគេជិះចាក់សាំងឲ្យគេកន្លះលីត្រហើយក៏ទិញនំឲ្យកូនហូបទៅក្នុងលុយ10000នោះអានោះខ្ចីគេហើយគេថាយើងទៀតមិនក៏ពេលកូនឈឺអត់ដែរមានដែរមានទេត្រៀមទុកលុយទុកសម្រាប់ឈឺទៅក៏ប្រាប់គេវិញថាយើងរោដែរតែវាយើងរោទៅពេលខ្លះទៅយើងបានមកទៅផ្គត់ផ្គង់នេះទៅផ្គត់ផ្គង់នោះក៏សងគេទៅវាអស់បាទចាទៅពេលថ្ងៃដែលយើងឈឺទៅយើងអត់មានលុយនឹងធ្វើមិនគេថាយើងមានតែត្រឹមទៅថាពេលណាដែលថាឈឺចុកពោះទៅខ្ញុំឈឺចុកពោះខ្ញុំទៅពេទ្យទៅពេទ្យទៅពេលអស់លុយខ្លះពេទ្យ180000យើងអត់មានលុយឲ្យគេយើងប្រចាំតាក់យើងបាននៅពេទ្យពេទ្យក៏អត់យោហើយប្តីមកដល់ប្រចាំនៅគេនៅអ្នកភូមិប្រចាំបានតែ80000ទេចាំបាន80000ចាំបានបងគេទៀតថាចាំបាន80000ទៅឲ្យតែបានលុយឲ្យខ្លះពេទ្យសិនដោះស្រាយមកគ្រាសិនទៅជួយខ្ញុំទៅចាខ្វះ100000ទៀតក៏ទៅរោបងរោបងទេទៅគេក៏គេអត់លើកទូរស័ព្ទទេមុនដំបូងទេទៅគេត្រឹមអានគេឲ្យត្រឹមអានគេឲ្យហើយគេស្ដីឲ្យយើងទៀតគេថាយើងគ្រប់សពបែបយ៉ាងយើងក៏ត្រឹមណាអាណាឈឺចុកពោះបងណាត្រឹមគេថាឲ្យពោះថាមកគេថាទៅឲ្យតែបានប្រពន្ធចេញពីពេទ្យទៅគេក៏អត់ដែរគេក៏គេក៏មិនមានមានគេមករស់មករស់មករស់ដូចនេះដែរតែពាក្យថាដូចថាយើងបងឲ្យតែបានបែបជួយដោះគ្នាទៅបាទពាក្យថាទៅខ្ញុំចេះតែបងយកតែបានគេមិនថាមិនខ្ញុំអត់ខ្វល់សំខាន់ឲ្យតែបបបានមើលទៅលុយឆៃពេតគេឲ្យតែបានភ័យផងសំណោះផងមិនជីប្តីរូបគេបាននឹងគេអត់តែពេលមកដល់បានតែ80000នៅតែខ្វះដែរពេតអត់យកចាគេអត់យកទេចង់គេថាឲ្យគេ80000ប្រចាំតាក់យានបានគេបានមួយគេអត់យកទៀតអត់យកទេគេយកមនុស្សលុយមកគ្រប់ទេតែខ្ចីបងនឹងឯងបងគេថាបងកាជេមិនខ្ញុំអត់គិតអត់ខ្វល់អត់ឈឺបានមួយសំខាន់ឲ្យតែបានប្រពន្ធខ្ញុំចេញមកពេតដោះស្រាយមកគ្រាពេលនោះបងអង្វរពេតយ៉ាងមិនខ្លះសំពេតថាអឺអ្នកគ្រូពេទ្យខ្ញុំអត់ទៅមានលុយទេខ្ញុំតែខ្ញុំដាក់តាក់ញៀនបាននៅអ្នកគ្រូពេទ្យឯងសិនបានអត់ទៅគេក៏ទៅសួរពេទ្យធំទៅគេថាអត់បានទេគេអត់ដាក់ទេគេយកលុយថាម៉េចទៅរលុយសិនទៅទុកប្រពន្ធនេះឲ្យប្តីទៅរលុយសិនទៅខ្ញុំក៏មិនដឹងធ្វើម៉េចមានតែជ្រើសមានតែមួយយកតាក់ញៀនបានទៅដាក់ទៅគេបានគេថាគេថាយកពេលយកឲ្យអត់គ្រប់ឬខ្ញុំទៅយកទៅឲ្យគេចុះឯងទៅខ្ញុំយកតាក់ញៀនបានមួយហើយនឹងលុយ80000ទៅឲ្យពេទ្យបាទគេថាគេអត់យកទេគេយកគេមកគ្រប់លៀបទៅមកគ្រប់នៅនៅឃើញទេតរបងបងក៏អត់ដែរចាហើយទៅពេលនោះពេលកណាត់ឲ្យយើងទៅវិញទៀតមិនតែយើងអត់មានលទ្ធភាពទៅអត់មានទៅអត់មានបានទៅពេលទៀតទេគេណាត់តាមបានជំងឺនៅតែយើងនៅតែចោះនោមនឹកបរយចោះពេលខ្លះទៅក៏ឈឺតរងនោមចកតរងនោមគេថាអីគេថាយើងមានកកស្ទះទៅពេលនេះធ្វើឲ្យយើងចកត្រឹមអត់បានភ័យមិនមែនបរយអត់យើងអត់លុយហើយតែចិត្តតើទៅនោះទៅអត់លុយទៀតចាទៅអត់មានលុយទៅយប់ទៀតប្តីទៅដាក់ប៉ាកាយប៉ាកាយតាមមិត្តតាពីងដលែប្លាក់ទៅឡបហើឡមជួយទៅបានឲ្យកូនអានហូបមកពេលដែលយើងអត់មានការងារធ្វើដាច់បាទណាយើងខ្ញុំរត់បានចាខ្ញុំដាច់ចិត្តឲ្យប្រពន្ធខ្ញុំទៅជឿមកហូបនិយាយទៅជឿគេឲ្យជឿមិនដំបងហើយគេសួរយើងថាធ្វើអីអត់ខ្ញុំមិនបានធ្វើអីទេគេអត់ឲ្យជឿទេគេបានធ្វើអីចាយើងក៏ជិះកង់មកវិញទៅកង់មកវិញជិះកង់មកវិញកូនខ្ញុំរត់ទៅរត់ម៉ែប៉ាណាណែមហូបណាស្លោអត់មានទេពួកឯងញ៉ាំបាយមួយទឹកស៊ីសិនទៅមិនថាយ៉ាងកូនខ្ញុំទៅញ៉ាំមួយទឹកស៊ីសិនក៏បានដែរ
ញុំគាត់នៅឃើញចេះថាកុហកកូនតែកូនចេះថាគេទៅទៀទៀតយ៉ាងអីគេខ្លាចគេទៅកុហកកូនហ្នឹងចាំល្ងាចចាំម៉ាក់ចាំអារម្ភហូបឲ្យបានញ៉ាំឆ្ងាញ់ឆ្ងាញ់នឹងឥឡូវនេះតែខ្ញុំបានយកអំណោយមកជូនបន្តែគាត់ដងជូនបាទមិនមកឈុតតែលើនេះគឺដោយឃើញលំបាកអញ្ចឹងបាទបាទប្រគល់ជូនពីពីឈុតអរគុណបងប្អូនអរគុណចាអរគុណរដងអំណោយនេះគឺក្នុងមកគ្រួសារទទួលបានតាមមកកញ្ចប់ទេមានន័យថាមានអង្គមកបេមីមកកេះទឹកត្រីមកយូទឹកស៊ីវមកយូអំបិលប៊ីជេងអាហ្នឹងមកកញ្ចប់ហ្នឹងត្រីខហ្នឹងទៅតែដល់ថ្ងៃនេះជប់ឃើញតែគ្រួសារបងគឺពិបាកខ្លាំងតាមតែស្ដាប់ការរៀបរាប់សម្បីតែក្រុមពួកយើងគឺសឹងតែទុកទឹកភ្នែកអត់បានគាត់ដល់ថ្នាក់គាត់ទៅជឿមហូបគេហើយអ្វីដែលកំសត់មែនតើនឹងគឺប្រពន្ធជាមួយប្ដីហើយជាពិសេសកូនក្មេងអាយុ8ឆ្នាំហើយដេកអត់បាយអត់មានហូបអីហូបគ្រប់ហូបគ្នាហូបមីហូបមីទៅព្រឹកឡើងមីទៀតតែពេលមានអារម្មណ៍ថាកូនអញហូបតែមីចុះខ្លាចវាអឺសាសុខភាពផ្លាច់ពោះវាស្អិតអីណាណាចេះតែគិតទៅណាមីយើងមិនអាចហូបប្រចាំទេចាចាយើងបើយើងហូប 3-4 ថ្ងៃម្ដងរត់ថ្ងៃពេលមីក្នុងប្រកែនោះពួកខ្ញុំហូបរាល់ថ្ងៃខ្ញុំហូបរាល់ថ្ងៃតែពេលតរំបានខ្ញុំមានការងារធ្វើបានទិញកោបានហូបហ្នឹងហើយដោយសារទឹកចិត្តបងប្រុសឃើញថាគ្រូសាស្ត្របងគឺព្រមបាក់វេទនាមែនទេដូច្នេះហើយបានបងសម្រេចចិត្តលើកទី1ក្នុងឆាកជីវិតនេះបានគេហូបពីកញ្ចប់តែម្ដងអង្គ 2B តាមធម្មតាគឺអមគ្រូសាស្ត្របានតែមកបេទេតែសម្រាប់បងគឺពិសេសចាពិសេសត្រង់ថាបងអាចទិញយកបេះដូងគាត់បានគុណអរគុណអីទេស្បយកបេះដូងគាត់បានរហូតដល់គាត់ចំណិតចិត្តជួយដល់ទៅពីណាបាទហើយក្នុងឱកាសនេះសម្រាប់បងមានពាក្យពេចអីអរគុណក៏ដូចជាជូនពរទៅកាន់បងអរគុណបងប្រោតដែលបានឧបត្ថម្ភក្រុមគ្រូសាស្ត្រខ្ញុំអរគុណធំធំឲ្យបងក្រុមការងារបងជួបតែសំឡេងល្អចាឲ្យបងលក់ដូរផលិតផលបងឲ្យដាច់ហើយមានអតិជនកាន់តែច្រើនអរគុណបងចា